ចាសូមគោរពនឹងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីរិះគន់ឡើងផ្អើលប្រទេសក្រោយពេលដែលក្រុម The King ទទួលបានជ័យលាភីរង្វាន់ Cambodia Got Talent ឆ្នាំ2018ដោយម្នាក់ៗបាននិយាយថាចាគឺបាននិយាយថាម៉េចឥឡូវនេះយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាកម្មវិធី Cambodia Got Talent គឺជាកម្មវិធីប្រឡងសមត្ថភាពពហុជំនាញហើយក៏ជាកម្មវិធីលំដាប់ថ្នាក់ពិភពលោកដែលកម្មវិធីមានទូទាំងពិភពលោកហើយពេលនេះផងដែរកម្មវិធីនេះគឺមានការរិះគន់យ៉ាងខ្លាំងពីសំណាក់ប្រជាពលរដ្ឋស្ទើរតែទូទាំងប្រទេសដោយអ្នកទទួលពានរង្វាន់មិនសមនឹងទទួលបានតាល់តែសោះហើយកាលពីឆ្នាំមុនក៏មានការផ្ទុះការរិះគន់យ៉ាងខ្លាំងផងដែរដែលអ្នកទទួលបានពានរង្វាន់គឺមិនមានសមត្ថភាពអ្វីពិសេសតាល់តែសោះតែបែរជាបានពានទៅវិញហើយអ្នកដែលមានសមត្ថភាពបែរជាធ្លាក់ទៅវិញដោយឡែកក្នុងឆ្នាំនេះគឺក្រុម The King ដែលជាអ្នកទទួលបានជ័យលាភីជាម្ចាស់ពានដោយគ្រាន់តែបង្ហាញក្បាច់រាំធម្មតាធម្មតាប៉ុណ្ណោះរីឯកុមារាសៀបឈៀងហេងគឺមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីទស្សនិកជនព្រោះថាកុមារារូបនេះគឺពោពេញទៅដោយសមត្ថភាពដោយប្អូនអាចសូត្រកំណាព្យបានយ៉ាងល្អនិងបង្រៀនអក្សរសាស្ត្រខ្មែរបានយ៉ាងល្អនៅពេលកុមារាសៀបឈៀងហេងចេញបង្ហាញសមត្ថភាពលើកដំបូងគឺមានអ្នកចូលមើលរហូតដល់រាប់លានអ្នកឯណោះមិនតែប៉ុណ្ណោះប្អូនបានបញ្ចេញសមត្ថភាពនៅវគ្គឡាយសូដែលប្អូនបានសូត្រកំណាព្យរហូតធ្វើឲ្យអ្នកស្រីអង្គរទេវីចុចប៊ូតុងមាសដោយធ្វើឲ្យប្អូនរំភើបរហូតស្រក់ទឹកភ្នែកហើយសម្បីតែទស្សនិកជនដែលបានទស្សនាតាមកញ្ចក់ទូរទស្សន៍ក៏រំភើបរហូតស្រក់ទឹកភ្នែកជំនួសប្អូនដែរហើយមហាជនជាច្រើនបានបញ្ចេញមតិរិះគន់យ៉ាងខ្លាំងទៅលើកម្មវិធីនេះថាឈប់មើលកម្មវិធីហងមិនហើយការទម្លាក់កុមារាសៀបឈៀងហេងគឺដើម្បីងាយស្រួលឲ្យក្រុមដែលគេរៀបចំឲ្យកាន់ពៀនងាយស្រួលកាន់ពៀនកុំឲ្យរងការរិះគន់ការរាំបែបសម័យបើទោះជាស្រុះគ្នាប៉ុណ្ណាឲ្យតែមានការហ្វឹកហាត់ជាប់លាប់នឹងការតាំងចិត្តខ្ពស់គង់តែអាចត្រាប់តាមបាននោះទេដែលផ្ទុយពីក្មេងពូកែអក្សរសាស្ត្រនិងកំណាព្យតាំងពីក្មេងដែលមិនមាននរណាសុទ្ធតែអាចធ្វើត្រាប់បាននូវសមត្ថភាពមួយនេះនោះទេបើជ្រុលមិនជាប់កុមារាសៀបឈៀងហេងក៏គួរតែជាប់ក្រុមសិល្បៈបុរាណដែលសុទ្ធតែល្អនៅក្នុងយុគនោះដោយមិនគួរគ្រាន់តែរំសម័យស្រុះគ្នាអាចក្លាយជាម្ចាស់ពាន God Talent លំដាប់ថ្នាក់ពិភពលោកឡើយអ្វីដែលបានកើតឡើងត្រូវបានគេប្រកាសយ៉ាងខ្លីថាការបានលើកពានគឺកើតឡើងដោយសារតែការបោះឆ្នោតតែប៉ុណ្ណោះហើយនៅមានមតិមហាជនជាច្រើនទៀតដែលបានរិះគន់ទៅលើការលើកពានរបស់ក្រុម The King ដូច្នេះសូមបងប្អូនគិតយ៉ាងម៉េចចំពោះលទ្ធផលនេះសូមជួយបញ្ចេញមតិទាំងអស់គ្នាចាបន្ទាប់ពីកម្មវិធី Cambodia Got Talent បានបញ្ចប់មានមតិរិះគន់ច្រើនមែនទែនដោយក្រុម The King ជាអ្នកទទួលបានពានរង្វាន់ដោយផ្អែកទៅលើការផ្ញើសារគាំទ្រពីសំណាក់ទស្សនិកជនក៏ដូចជាការផ្ដល់ពិន្ទុបន្ថែមពីគណៈកម្មការហើយបន្ទាប់ពីកម្មវិធីនេះចប់គឺមានការរិះគន់យ៉ាងខ្លាំងដែលប្រៀបធៀបទៅនឹងគឺកុមារសៀបឈៀងហេងដែលមានសមត្ថភាពខ្ពស់ខាងសុភាសិតបកស្រាយកំណាព្យចាដែលមិនងាយនឹងមានក្មេងណាអាចធ្វើបានគឺមតិបានប្រៀបធៀបជាច្រើនថាមិនគួរឲ្យក្រុមដែលរួមនេះ
ទទួលពេលនោះទេគឺសំតែសៀបឈៀងហេងឬមួយក៏ក្រុមដែលបង្ហាញនៅការសម្ដែងបែបលក្ខណៈខ្មែរជាច្រើនដែលមើលទៅពិតជាអស្ចារ្យដូចគ្នាចាតើចំពោះបងប្អូនទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះលទ្ធផលមួយនេះចាសូមជួយខមមិនម្នាក់មួយមកហើយតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមគោរពលា